ណែគឺបានរំរាល់អាទិត្យហ្មងស្រកហ្មងដល់ជាប់ក្រងបាច់ហាត់ប្រានបាទហើយសូមជម្រាបសួរសិនណាបងណាបាទចាសសូមជម្រាបសួរចាំកាន់កម្មវិធីវេទិកាព្រំម៉ាឆ្នាំ2017ចាដល់ទៅយើងខ្លះកម្មវិធីទៅថ្ងៃអាទិត្យទៅអ្នកខ្លះចាំមើលថ្ងៃពុធគាត់ភ្លេចបាទភ្លេចចាំជក់ជក់មើលពីមុនមកបាទឥឡូវនឹងខ្ញុំបានផ្ដាំហើយថាបើឥឡូវនឹងគឺថ្ងៃអាទិត្យម៉ោង 11:30 នាទីថ្ងៃត្រង់ចាដល់ម៉ោង 12 ចាឥឡូវនេះពីកម្មវិធីរបស់យើងចាមួយឆ្នាំពេញហើយគឺបានកន្លងផុតហើយយើងចូលដល់ឆ្នាំថ្មីហ្នឹងអ្វីអ្វីក៏ប្លែកចាឥឡូវនេះណែខ្ញុំក៏មានកម្មវិធីមួយប្លែកដែរបាទកម្មវិធីបាទទីមួយប្លែកបាទតើក្រុមនឹងអាចសម្ដែងបានឬអត់ហ្នឹងហើយរសជាតិរបស់គាត់យ៉ាងណាហ្នឹងហើយហ្នឹងហើយអញ្ចឹងសូមជូនបတ်ក្តាមស្រែអូបាទរីករាយទស្សនាទាំងអស់គ្នាដូចតទៅនៅទីក្រុងបាឡុងក្នុងផ្លូវស្នេហាគឺទាំងផ្លែងហើយណាក៏នឹងស្មានថាគេស្មងទុំឆ្នាំជាប្រងជាប្រងវាឈឺទុំใจស្នេហានំចង់រៃស្នេហ៍នំចង់រៃអូយនំចង់រៃស្នេហាគេបោគេបោទាំងប្រានទុំใจចាប់កំពុងជ្រៀងឆ្លើយឆ្លងគ្នាអូយក្តាមស្រែស្រវាចាប់យកដៃមួយទៀតហើយមិនយូរស្នេហាដែលបោកបញ្ឆោតឃើញក្តាមស្រែស្ងួតគំនឹងស្មានថាក្តាមមិនគៀបណាអ្នកក្តាមគៀបហើយអូននឹងក្តាមក្តាមស្នាក្តាមស្រែក្តាមក្រុងអ្នកណាមិនឈឺក្តាមមានប្រុងគៀបគេទៅឈឺខ្លួនឯងឈឺខ្លួនឯងសូមអញ្ជើញយ៉ាងមានអីផ្លែករបស់គេដែរបាទហើយមុខប៉ុណ្ណឹងហើយគេដើរចោលតែសូមសរសើរដែរទួត្រីនៅក្នុងបត់ក្តាមត្រៃលោកគ្រូបាទនេះក្តាមស្រែហ្នឹងហើយទួត្រីក្តាមត្រៃក្តាមនេះសើគាត់ល្អណែអញ្ចឹងលោកគ្រូអាចមើលមុខអញ្ចឹងអើយអញ្ចឹងហើយលោកគ្រូហឹមសុខសែបើអញ្ចឹងមិនអាចទេដូចខ្មៅដងណា
ពីតាយើងគ្រប់គ្នាលោកគ្រូមកភូមិមកភូមិមឹងឡងទាំងអស់ណែសុកសេះឥឡូវគេអាប់ដេតណាគេស្អាតណាមានមានមានអ្នកមានរូបសម្បត្តិស្អាតដូចគាត់យ៉ាងទេតែគាត់ហ្នឹងចេះកើតមកជាមនុស្សណាណោះណាតែគាត់សាក់ហ្នឹងអត់ទេគាត់តែងខ្លួនស្អាតនេះមកអង្គុយក្នុងខ្ទមគេថាអ្នកតាអូខេអរគុណណាអរគុណបងតាចូលបងតាតែតែឥឡូវនេះយើងយើងមិនតន់អស់ទេលោកគ្រូបាទតន់អស់ទេមានតារាកិត្តិយសយើងបងយើងទៀតបាទដូច្នេះសូមអញ្ជើញវត្តមានតារាកិត្តិយសមកកាន់វេទិកាបាទជំរាបសួរបាទដោយការស្លៀកពាក់នេះប្លែកដល់ហើយជំរាបសួរដៃគូខាងប្រុសចាជំរាបសួរបាទសុខសប្បាយបងឈប់ឈប់ពាក់នេះវិញអាហ្នឹងស្អីគេមកហ្នឹងស្អីគេឆ្លុះក្នុងមាត់ហ្នឹងអាហ្នឹងបុរាណគេហៅថាខ្សៀសម្រាប់ជក់បរិយបាទហើយនៅក្នុងរឿងអីដែរបាទតែងខ្លួនយល់ទៅថាជាដូចដង្ខៅឬអីចឹងវិញជាមួយលោកបរិយបាទរឿងនេះបើតាមរឿងកំសត់ចំណងជើងគឺរឿងមាយើងប៉ុន្តែក្នុងឈុតនាងកញ្ជើធ្លុះអូរឿងកំសត់ខ្លាំងណាស់អូនស្រីបាទឈុតនាងកញ្ជើធ្លុះបាទពីលោកគ្រូដែលលឺពីដើមគេមានជក់និងខ្សៀនឹងជក់ពីដើមមាននេះលោកគ្រូដែលឃើញប៉ុយប៉ុយតែគេឆាប់ឆឹកដាក់ដែកឆាបជួបានមានប៉ុយនឹងមានប៉ុយនឹងមានតើដែកបាទហើយនឹងថ្មថ្មទេបាទគេឆឹកឆឹកគេហៅថ្មភ្នំហ្នឹងប៉ុយហ្នឹងបាទហ្នឹងបាទហើយគេដាក់ប៉ុយអាប៉ុយសកៃដូងសកៃដូងបាទដាក់ហ្នឹងទៅគេឆឹកវាខ្លាំងពេកគេដាក់គោអូហ្នឹងហើយគេដាក់គៀនគ្នាអញ្ចឹងគេបិឆឹកយកវាចាញ់ហ្នឹងហើយចាញ់អាអាប្រាយភ្លើងហ្នឹងមកឆេះគោទៅហ្នឹងហើយផ្លុំវាទៅហើយគេជក់បានទៅជក់បានអញ្ចឹងពីដើមអាហ្នឹងគេហៅប៉ុយលោកគ្រូណោះណាប៉ុយអូអញ្ចឹងយើងជក់ម្ដងមកប៉ុយហ្នឹងទៅហ្នឹងអត់ទេគេអាប៉ុយគេអាចជក់ទេប៉ុយជក់ទេអូអូតែគាត់គេយកមកអប់មកប៉ុយពីហ្នឹងគេអត់ទាន់ផលិតបានដូចខ្សៀឥឡូវយ៉ាងទេនៅទេមានតែប៉ុយយ៉ាងទេចុះកាន់ប៉ុយនោះប៉ុយវែងអត់វែងប៉ុយវែងដូចខ្សៀហ្នឹងណាប៉ុយគេដើមចាស់ចាស់ធ្វើវែងហ្នឹងគ្រូប៉ុយវាមកសនំអញ្ចឹងអត់វែងទេណាលោកគ្រូអត់ទេអាវែងហ្នឹងខ្សៀចាចាអរគុណឃើញថាតារាកិត្តិយសយើងទាំងពីរឌួងចាបានត្រៀមខ្លួនហើយបង្ហាញនៅសមត្ថភាពទេពកោសលចាសំដាយឈុតខ្លីចាបន្តិចទៀតចាជួបជាមួយពួកគាត់បាទបាទដូច្នេះចង់ដឹងថាឈុតបន្តមានអ្វីសូមរីករាយទស្សនាទាំងអស់គ្នាដូចតទៅចាសូមជើញថានៅវគ្គបន្តមានអ្វីខ្លាំងសូមរង់ចាំទស្សនាទាំងអស់គ្នាអូយកដៅនេះបងហើយការបន្តនេះយូរងឈុតមកខំតែធ្វើសឹកធ្វើអីលកអស់លុយមកណោហៅមកអីណាហោត្រីហើយធុញមានតែបឹងបួរទឹកព្រែកហ្នឹងហើយដែលយើងអាចគេហៅថារកត្រីមកធ្វើជាអាហារដោះស្រាយជីវភាពយើងបានអូនគិតមើលត្រីមានច្រើនអ្ហាត្រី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 ច្រើនមែនអូពធូយត្រីអូអូអុយមកទេមកអូនអត់ទេអូនខ្លាចប្រឡាក់ភពអេអត់ទេជាប់អូនចុះជាប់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 បាយជាប់ណែឯងហ្នឹងហើយចាប់បងចុះជាប់បាទបងចុះជាប់ចុះទឹកសិនអូអូនអូនតែគេបងអូនត្រីច្រើនណាស់នេះអូអត់អូអូអូថៃថៃថៃអូបូតបូតអូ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 ត្រីអូនត្រីមូចង្កេះខោទុកសិនអើអាភ្លេចមូចង្កេះខោហ៎ភ្លេចមូត្រីចង្កេះខោហើយចូលចូលចូលក្នុងហ្នឹងហ៎ចូលក្នុងហ្នឹងហីមិញមិញស៊ីបងឯងអត់ដឹងអត់អីមិញបងផ្លិចកាច់កវារហូតរួចទៅអញ្ចឹងហ៎ឥឡូវបងកាច់កវាសិនហ្នឹងខ្ញុំ20មកស៊ីបាច់អើយអីទៀតអីអូនកាច់អត់ចំកត្រីចំកចាប់អូយអាប្រកាច់ហើយកាលនេះបងឯងបងកាច់អាប្រកាច់
បាយយើងឡើងចូលគ្នាខំធ្វើស្អុយឡើងស្អាតយល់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 អីមកយល់អីដាក់ថៃយល់អីយល់អីយល់អីដាក់ថៃមកគាត់ទាត់ធ្វើមើលរ៉ូណាល់ដូដាក់ខ្លួនឯងយល់ក្តៅចុងស្លាប់ហីនេះថៃអូបានថៃច្រើនអូនអាថៃហេអូនទុកថៃថៃច្រើនណាអូយស្អីណាហេខកងាប់ហើយធ្វើចឹងតិចធ្លាក់ច្បាស់ធ្លាក់តួមកហើយអូយបាយមកថៃថៃបងថៃចុំបានហើយបងហីអីជ្រូតបានមកដាក់មកនេះឥឡូវទៅបានបានស្មៅមកកញ្ចប់វិញអូនឯងនេះហើយយកមកធ្វើស្អីយកទៅថៃបានហីហេប្រេងស្មៅអូនឯងទុកដាំផ្ទះយើងក្រោយផ្ទះយើងហីអូយនេះយកដាំក្រោយផ្ទះយើងបានបានហីក្តៅតោះតោះតោះអូនទៅចឹងបានមកក្លោយតោះតោះតោះយកក្តៅមកឲ្យទៅបានត្រូវឆ្លងមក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 អើយแม่អាយแม่ម៉ែអើយលឺថាមងីមិនហ្នឹងជាប់ត្រីបានច្រើនណាស់អ្នកបានច្រើនតោះត្រីចាឮថាបានច្រើនចង់ចែកមួយគីឡូអ្នកបានអត់ទេសុំតោះផងខ្ញុំលក់អស់ហើយអូយចិត្តអាក្រក់ម៉ែអ្នកអើយតើមកសឡោហើយណែខ្ញុំមកបានតរសុំទិញប៉ុណ្ណឹងហើយតរមតសុំខ្ញុំប្រាប់ថាខ្ញុំលក់អស់ហើយមានត្រីមកពីណានេះមានតែហ្នឹងតែលក់ត្រីបានសតែមួយសៅស្រុកខាងគេនឹងចាំចាប៉ុណ្ណឹងចាអត់បានមកដល់ចឹងខ្ញុំទៅវិញហ្នឹងតាចាចាតែអ្នកលើក្រោយទុកឲ្យនៅអ្នកណាចាទៅយ៉ាប់អ្នកឲ្យទៅវិញបានអូនចាអឺមិនហើយណែថ្ងៃនេះជាប់បានត្រីច្រើនបែបសឡឆ្ងាញ់អូនធ្វើទឹកគ្រឿងមួយនឹងសឡប្រហើមួយចាអឺសឡស្អីបងស្អាតទេសឡស្អាតអូនស្អាតទេហ្នឹងហើយស្អាតស្អាតអូនស្អាតហ្នឹងហើយបងបែបមកឆ្ងាញ់យ៉ាងនេះជក់ថ្មីហ្នឹងហើយផាត់ទៅស្រួលផាត់មកលេងលេងណាឥឡូវថ្ងៃនេះមើលអូនយើងនេះនេះចំណូលយើងលក់ត្រីលក់អីបានប្រហែលអូនមើលយូរស្រួលហើយញឹមលក់ដាច់ទេលក់អស់លីងហ្នឹងហើយអាយចេះចេះលក់ញឹមឆ្លាតណាញឹមលក់អស់លីងហ្នឹងហើយបាយមកនេះណែយកមកតែញ៉ានេះបាយមកនេះថ្លៃបាយមក100,000ហើយហ្មងអូយលក់បាន400,000ហ្នឹងហើយនេះមួយទៀតបាយមកនេះបាយគេពណ៌នេះស្អាតទេអូនចូលចិត្តទេពណ៌ហ្នឹងអានេះ50,000ហើយនេះមួយទៀតអូយប្រេនបងអើយប្រេនហ្នឹងក៏2ណា2500គេលួចត្រីគេអូនឯងទៅលួចយកទិញអីទិញវិញមិនសៅហ្នឹងយកទិញហ្នឹងខ្ញុំមានអីក្រៅពីហ្នឹងទៀតបងរងឯងខ្ញុំងក់ខ្លួនហ្នឹងអាហ្នឹងឯងអូផោះទៀតយើងអត់មានកោទៀតយើងនេះហើយឥឡូវបងឯងធ្វើម៉េចបងខ្ញុំទិញត្រីមិនសៅអស់ហើយឥឡូវធ្វើម៉េចអូយព្រះម្ចាស់ថ្លៃហើយអូនឯងធ្វើចឹងឲ្យប្តីខំទៅលោកឲ្យលោកហើយចឹងយើងបានបាយបានកោឯណាហូបនេះបាយវត្តអើថានេះចេះចេះតាមមើលទៀតទៀតយើងទៀតអូននេះនេះអូនឯងអង្គុយទេមកអូនឯងអង្គុយមកទុយលើក្រែមកម៉ែជួយសេរីតិចមកហ៎អូនឲ្យអូនបងចង់ខ្ចូលកោអូនបងចូលក្នុងឯងខ្មាស់គេហ៎អត់ទេអូនចេះចេះអូនណាអូនឯងមកជំនៀងមកមកជំនៀងមកយើងចាប់ដើមយកចំណាត់ប៉ែកគូដល់កូនជើងក៏ដល់កូនជើងក៏បានដែរនឹងអីយ៉ាងម៉ែញ៉ាអូធុញហ៎អូនឥឡូវនេះយើងទៅសម្រាឲ្យបានពីប្រលប់ស្អែកឡើងយើងទៅទៅនេសាទទៅជាត់ត្រីនៅក្បែរទន្លេម្ដងទៅរកទៀតហ្នឹងទៅរកស្អីទៀតណែសាច់រឿងយើងថតនៅកម្មវិធីណែវេទិកាគូប្រមាញច្រើនហើយហើយអត់ដែលបានដើរទូបដីពុនទេហើយម្ដងនេះដីពុនអញថើបមួយមកអញឲ្យបានថើបយំដាក់ណាត់ឲ្យដីថើបឯងក្នុងសាច់រឿងហ្នឹងបងមកទៀតតោះបានហើយបានហើយតោះចូលក្នុងថើបដល់បានមែនហ្នឹងគេថាចាំចូលក្នុងអត់ទេថើបហ្នឹងអូន
ងាយបានថើបទេក្នុងរឿងហ្នឹងដាក់អូអូអូនអើយហោះណែដាក់ត្រីដាក់ត្រីយ៉ាយ៉ាហោះមកមកដាក់ត្រីមកមកដល់កន្លែងនេះថាដូចជាទឹកភាពស្រស់ស្អាតត្រីណាអូនចាបងបងដែរបានចេញមកក្រៅដូចនេះអញ្ចឹងចង់ឲ្យអូនឯងច្រៀងមកបាត់តើបងឯងច្រៀងបាត់អីច្រៀងទៅបងអូយម្នាក់នោះធំណាស់ហើយបងគាត់ឃើញខ្ញុំទៀតហ្មងលេងតាមកុងគីនាំគ្នាកយគុណសពព្រឹកព្រៃតាបងចាបរិយដាក់ត្រៃហ្នឹងមកច្រាំងខៀនេះនេះដូចសំរស្រីរីកពេលព្រឹងប្រលឹមបាញ់ចូលអូនទេឬជីវិតបាបិតម្លេះសំអូនសង្ឃឹមហើយល្មិចណាចាក់សពុយឡើយអីយ៉ាអូនមកមកមកអេមកណែណែណែអឺមកមកមកអឺអ្នកអ្នកអើយកញ្ចើរបស់អ្នកនេះធ្លុះក្តាប់ហើយហេតុអ្វីក៏អ្នកមិនយកអីញុកទៅណែលាក់ចាហេតុអីចេះដឹងរឿងគេមិនលាក់នៅលើសំពៅសុកសុកសោះតែចេះដឹងរឿងគេរុះត្រីជើធ្លុះជើស្អីនោះហ៎មិនមែនទេអ្នកខ្ញុំឃើញកញ្ចើធ្លុះអញ្ចឹងខ្ញុំចង់ឲ្យគេយកស្មៅទៅញុកដើម្បីកុំឲ្យត្រាក់ត្រីណាអ្នកណាខ្ញុំគាត់តែអណិតនីមីនុបនឹងតាអ្នកលាក់លាក់អណិតនីមីនុបនឹងលាក់ស្រឡាញ់នីមីនុបនឹងមែនអត់ទេអ្នកខ្ញុំមិនបានស្រឡាញ់ទេខ្ញុំស្រឡាញ់អ្នកតាអ្នកបានលាក់ស្រឡាញ់នីមីនុបហ៎លាក់តយន់នីមីនុបនោះទៅអត់ទេអ្នកអ្នកកុំធ្វើចង្អីអ្នកហើយទាំងអូយអ្នកនៅជាមួយនឹងលាក់ឯងហ៎រាប់ខែរាប់ឆ្នាំមិនដែលតែមានកូនឲ្យយើងនងផងបបាបាយគ្នាឯងបងអីណែនេះមីនុបយើងក៏ដូរប្រព័ន្ធគ្នាអីហ៎ថាម៉េចយើងសួរឯងថាឯងព្រមដូរប្រព័ន្ធគ្នាដែរឬអត់ឥឡូវនេះឯងដូរឬមិនដូរតើមីសំពៅនឹងចៅមីនុបយល់ព្រមដូរប្រព័ន្ធគ្នាឬមួយយ៉ាងណាចង់ជ្រាបច្បាស់សំរងចាំទស្សនាវគ្គបន្តឥឡូវអ្នកទៅតាមដូចជាមួយនឹងនាងមីនុបនោះទៅខ្ញុំយកនាងម្នាក់នោះមកធ្វើជាប្រពន្ធខ្ញុំម្ដងមិនព្រមទេណែណែមានប្រហែលខ្ញុំហ្នឹងມັນក្រំបានទេមែនទេអូនម៉េចអ្នកឯងដាច់ចិត្តធ្វើអញ្ចឹងអ្នកជាភរិយារបស់ខ្ញុំណាទូកនេះដោះតែនៅជាមួយនាងហ្នឹងណាហ៎មកមកនៅជាមួយខ្ញុំមកសុំទោសណាប្តីសម្លាញ់អូនត្រូវការស្អាតអូនត្រូវការពេញរបស់ brand brand អូនត្រូវការ make up ស្អាតបើអញ្ចឹងអូនអត់អាចនៅជាមួយបងបានទេអូនមិនខ្វះទេទៅចុះខាងណាវិញចេះណាមកខាងក្រោយមកចាស់ប្តីចាស់យកឲ្យបានអ្នកឯងទៅណាខ្ញុំមិនត្រូវការទេវ៉ាប់ហើយណាយកទៅយកទៅយកទៅឲ្យនាងនាងសាច់ប្រពន្ធអ្នកឯងទៅខ្ញុំត្រូវការទេឲ្យយកបដាបដាទៅអូយមិនដែរបានពាក់ទេលោកអូឈូចាប់ណាអូទៅចុះអូនពាក់ត្រីតែគេពាក់អញ្ចឹងហ៎ពាក់អញ្ចឹងពាក់អូនអើយទៅចុះមួកនឹងទ្រព្យសម្បត្តិស្រីកងោកកងោកកងិចកងោកអូយបងមកនិយាយស្អីជាមួយអ្នកក្រនេះតោះលឿនទៅចុះទៅចុះអូអូសពើអីមើលសពើគេណាត្រីស្វាងបាយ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 ក្រមើលជីវិតទៅណាមានណាយទៅនេះហើយអ្នកឯនេះអ្នកកុំទៅបាក់ចិត្តធ្វើស្អីការងារផ្ទះចាំខ្ញុំអ្នកធ្វើដាំបាយខ្ញុំអ្នកធ្វើធ្វើបងឯងចាំខ្ញុំអ្នកធ្វើអូបងឯងជឿធ្វើការធ្វើអីខ្ញុំជួយធ្វើបងឯង
ខ្ញុំមើលស្អីក៏ខ្ញុំអាចធ្វើបានដែរនេះខ្ញុំមើលទៅមានអ្នកតំណងណាប៉ុន្តែខ្ញុំផ្លាយខ្លួនខ្ញុំស្ទុះមិនរួចមើលខ្ញុំសុំងើបមកចំហមើលបាទចាអ្នកឥឡូវឧទាហរណ៍ថាខ្ញុំជាប់ត្រីបានឥឡូវនេះអោនលើត្រីអោនលើត្រីជប់មើលមកអោនសិនមើលមកអោនមើលមកអោនលើត្រីអ្នកមើលទៅដូចតំណងណាអ្នកហ្នឹងណាអោនតំណងណាហ្នឹងឥឡូវខ្ញុំជាប់អញ្ចឹងណាចាអ្នកចាហើយមើលចោះកញ្ជើធ្លុះអញ្ចឹងធ្វើមិនសល់ត្រីទៅអ្នកហើយស្មៅទៅណាអស់ហើយរកស្មៅញុកកញ្ជើអត់ឃើញអញ្ចឹងអោះអូយអ្នកឯអ្នកប្រពន្ធរបស់អ្នកនេះកញ្ជើធ្លុះណាមិនរកអីញុកទេដល់ធ្វើអញ្ចឹងធ្លាក់ត្រីអស់ហើយអូយអ្នកឲ្យច្រើនណាស់អ្នកមកយកមកអ្នកខ្ញុំដាក់ដាក់ខ្លួននេះមកអ្នកមកអូយដឹងចាំខ្ញុំធ្វើទឹកគ្រឿងឲ្យអ្នកហូបណាស់អ្នកណាហ្នឹងហើយអូននេះបានមួយទៀតហើយចាអ្នកចាយើងអ្នកធ្វើដំណើរទៅមុខទៀតភរិយាខ្ញុំមុនអត់កំណត់ឥឡូវអត់ចេះចុកកជឿអញ្ចឹងហ្នឹងហើយអូយមិនអីទេអ្នកចង់ប្រសាអីចាំខ្ញុំធ្វើអីអ្នកហូបណាស់អ្នកណាអញ្ចឹងតោះទៀតតោះទៀតតោះចាតោះណោះអ្នកអានអ្នកមិនតែអញ្ចឹងត្រីអ្នករកបានច្រើនណាស់ហើយរកបានថ្ងៃរកបានច្រើនហើយមិនចេះតែមកទៅដូចថានៅផ្ទះអត់ចេះខ្វះទេហើយបាត់តាណាអស់ណែយកធ្វើប្អកធ្វើប្រហុកអត់ទេអ្នកអាណាខ្ញុំយកទៅលក់ហ្នឹងខ្ញុំយកលក់នៅផ្សារខ្លះណាយកលក់អាខ្លះដែលខ្ញុំលក់មិនអស់ហ្នឹងខ្ញុំមកចែកអ្នកភូមិចែកគ្នាហូបទៅអ្នកអូកាលណាយើងទុកច្រើនពេកទៅវាស្អុយណោះចាចឹងយើងចែកកុំឲ្យស្អុយណោះចាបានចែកអ្នករកអ្នកភូមិទៅវាអត់ភូមិផ្លឹងផ្ទះយើងផងចាកាលប្រពន្ធខ្ញុំមុននោះនិយាយពីគាត់ថ្ងៃគិតតែតែងខ្លួនព្រេងម្សៅរបស់គាត់ហ្នឹងគឺថាអត់មានពេលសម្រាប់អត់ជួយណែដាំបាយអត់ជួយពុះអោសអត់ជួយអីចឹងមើលថ្ងៃមើលខ្ញុំខំទៅកាប់អោសមកនោះឃើញអោសហើយនោះនោះឃើញឃើញអូនឹងអោសរបស់នេះឯងខ្ញុំកាប់ថ្ងៃកាប់អោសមកគ្រាន់បានណែដាំស្លអីនឹងក្នុងផ្ទះហ្នឹងហ្នឹងឯងអោសរបស់អ្នកហ្នឹងបាទចាអត់ទេអ្នកខ្ញុំប្រាប់អ្នកឯងដឹងអានេះមិនមែនជាឈើទេគេហៅថាឈើក្រអូបឈើក្រអូបហ្នឹងយកទៅលក់បានមានបានប្រាក់ច្រើនណាស់អ្នកឈើហ្នឹងចាឥឡូវអ្នកដឹងហើយអ្នកគួរតែថែរក្សាទុកទៅយើងលក់ឲ្យបានច្រើនទៅយើងសំក្លោទិញមាសទិញប្រាក់ទៅអ្នកណាអូយហើយអ្នកឃ្លានបាយឃ្លានទឹកនៅហ្នឹងចេះដល់ហើយចំិចអំប៉ាអើបងចាំទៀតអត់ទេអញមែនទេមកអើបងចាប់អូយស្អប់នេះបងចាយនេះស្អប់ញ៉ាំសួរអ្នកបងជួយលេងចាជួយអង្គុយលេងស្អប់ចាជួយអង្គុយលេងបាទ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 ជួយមកជួយមិនដែរអ្នកថ្ងៃហ្នឹងបានឲ្យធ្វើប្រហូបដែរថា100ត្រីអ្នកហ្នឹងណាអូអញ្ចឹងអីអ្នកនេះខ្ញុំសល់ត្រីរត់រត់អីជូនញាតយើងអូអ្នកអ្នកយកត្រីទៅសិនទៅណាអ្នកណាចាចាំមិនមកចាំយកកញ្ជើមកឲ្យខ្ញុំវិញផងចាអីតែអ្នកប្រពន្ធខ្ញុំក្រោយល្អណាស់ទលីលវឹងចិត្តឲ្យទលីធូរខ្សោយហើយពេលលបងលេងសើចច្រើនណាស់អ្នកចាលៀនណាស់ចាអរគុណអ្នកចាចាណែចាអ្នកឥឡូវបើយើងកាប់បានណែក្លឹមច័ន្ទគ្រឹស្នាច្រើនអញ្ចឹងបានប្រាក់ច្រើនសន្ធឹកសន្ធាប់ទៅតើមិនដឹងយកទៅធ្វើអីឥឡូវនឹងពិបាកចិត្តអញ្ចឹងយកទៅធ្វើអូយអ្នកឯងក៏ឆោតឯងឆោតម៉េះអ្នកឲ្យអ្នកលុយមាសប្រាក់ច្រើនយើងទៅសាងសង់ផ្ទះឲ្យស្អាតនោះផ្ទះអ្នកធ្លុះធ្លាយអញ្ចឹងយើងជួយអ្នកស្រុកអ្នកភូមិយើងទៅណោះហើយអ្នកភូមិមកយើងចែកអ្នកភូមិសពុតមួយអាវមួយទៅអ្នកណាអូខ្ញុំដល់សល់លុយសល់កាក់ខ្ញុំចង់ធ្វើបុណ្យឲ្យច្រើនចាចឹងតោះយើងចាប់ដើមទៅតម្រាក់ដល់ចាមកស្អីឡើងអញ្ជូនទ្រព្យសម្បត្តិយកចែកអ្នកភូមិណោះចាស្អាតអត់បងស្អាតណាស់អូយធ្ងន់ណាស់បងអើយបានប្រពន្ធមុនមក20 30ឆ្នាំរកតកូនមួយមិនបានដល់តែបាននាងស្អាតនេះមកមកផ្លែតសោះបានកូនមួយឃើញទេខ្ញុំប្រកែណាហេប៉ុន្តែប៉ុន្តែគេបងកណាត់ជូត
គួតកូនម្ដងមកៃម្ដងមកៃប្រហូលប្រមួងប្រហុំអីអូនឯងយកទៅជូតបដែតចោលពេញទលេសួរថាលុយនឹងវានៅថិតថេរជាមួយយើងបានដែរអត់បងខ្ញុំណាគិតថាបងនេះមានលុយច្រើនអញ្ចឹងឲ្យបានខ្ញុំលែងប្តីខ្ញុំនឹងមកយកបងឲ្យបើយកមកល្អតដែលតដែលបើមិនឲ្យខ្ញុំចាយចាក់ជាអញ្ចឹងតដែលយកខ្ញុំធ្វើអីឥឡូវនេះបងគិតថាលក់សំពើនឹងចោលហើយថាម៉េចបងលក់សំពើស្ដាប់បានឬអត់បាយលក់សំពើឲ្យមានអីជិះទៀតទៅជិះទូគីអីទៅបងឯងបំផានតាមបងខ្លួនឯងខ្ញុំមិនជិះទេខ្មៅណាស់ខ្មៅខ្លាចខ្មៅអត់ទេណ៎ហើយអូនឯងគិតយ៉ាងម៉េចគិតទៅតែបងបំទៅហើយបាយទៅណាអាប់ៗៗៗៗៗអ្នកមិនក៏ឲ្យខ្ញុំរត់តាមសេះអញ្ចឹងអ្នកដឹងអត់អ្នករត់ឈ្នះសេះហ่าមិនតិចទៀតខ្ញុំនឹងនាំអ្នកចូលទៅព្រះរាជវាំងដើម្បីឲ្យស្ដាច់នោះនាំអ្នកទៅធ្វើជាអ្នកបកាយរត់តាមសេះរបស់ស្ដាច់ណាចាបងអញ្ចឹងអ្នករត់តាមខ្ញុំទៀតមកនេះទៀតអញ្ចឹងអូអូអ្នកអ្នកហោះមកបានហើយអ្នកមិនរត់ទេអ្នកពួកអ្នកចាំតែបែរនេះអូរត់លឿនជាងអត់មកលុនជាសេះអើយចាយោយេយេយេមកឈានដែរយេអូយមកសេះមកសេះខ្ញុំច្រឡំអ្នកអើយឡៃអោពេកញ៉ាញ់អូយអូយអ្នកអោពេកអោពេកយេអូយរត់តាមសេះហត់ណាស់ចាអ្នកសេះឲ្យចងឲ្យកោឲ្យស៊ីស្មៅសិនណាអ្នកច្រឡំចងឲ្យសេះស៊ីស្មៅច្រឡំចងឲ្យកោឥឡូវតោះតោះយើងទៅមុខទៀតចាទៅមុខទៀតតោះទៅមុខទៀតហ្នឹងហើយអូយអាណិតសេះណាហ្នឹងហើយតោះទៅមុខទៀតតោះអ្នកជីសេះខ្ញុំជីដែរនេះខ្ញុំជីដែរនេះអូយជីសេះចឹងអាសើបទៅគាត់ញ៉ាយកគាត់ក្រោយតិចទៅគាត់ជិះវិញចាហ្នឹងហើយហត់ទេនេះអូយនេះហត់គូសេះទៅក្រោយនេះហត់ទៅក្រោយហើយណានេះហត់គូសេះវិញហើយអូយវាមិនដាក់ណាជីចឹងឯងមានជីចេះទេតោះតោះណាតោះចុះទៀតនេះតោះតោះចានេះនេះបាទអរគុណណាស់ណាបងប្អូនអ្នកសំដែងតែតាមពិតសាច់រឿងគេនឹងវាច្បាស់លាស់ជាងនឹងតែយើងចង់កលាយនឹងដើម្បីឲ្យទស្សនិកជននឹងបានសើចសប្បាយផងបាទលោកហើយក៏អប់រំថាទោះបីយើងមានរាប់កោតក៏ដោយប៉ុន្តែគំនិតអត់បានដោយតែគេដាក់ឈ្មោះកញ្ជើធ្លុះនឹងដោយសារគាត់គំនិតមិនបានបាទលោកប៉ុន្តែក៏សុំទោសសពគ្រប់បែបយ៉ាងបើសិននេះមានការសម្ដែងទៅវាជ្រុលជ្រោះចលោះលឹះលោះទាំងណានឹងសូមមេត្តាកន្តីអភ័យទោសដល់ខាងចំបាទវេទិកាប្រមាញនឹងផងបាទបាទសម្រាប់ពេលនេះក្រុមការងាររបស់យើងនៅមូលសូមអនុញ្ញាតគ្រប់លាជួបវាជួបគ្នាសប្ដាហ៍ក្រោយបាយបាយនៅជុំអីទេអញស្ទាត់ដល់ជុំផងវាអត់ស្ទាត់រាប់ពេញ